assembly chẳng ta là computer chẳng nước nông côm non nước nông merian tp ní cứ giờ mình dây pi cả ta là computer đại miền cho nói tôi chỉ ra nước hàng nông nắng đại nước nông chúng nói tại tôi thành nâng ca bia computer ta dân thực bia vì dạng đúng đấy và cả ta là vì dạng đúng đấy nước nông ní giờ nâng đăng âm pi lệ khả năng bị chạy cái tê thà ta ở vậy khác đại dương trâu triềm chỉ lệ khả năngสวัสดิភាពតាមស្តង់ដារសុវត្ថិភាពបើសិនបើវាមានភ្លើងឆេះឬក៏វាមានបញ្ហាណាជាទូទៅដែលវាកើតឡើងអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ឬក៏តម្លើងវាទៅលើឧបករណ៍អេឡិចត្រូនិកវាតែងតែមានបញ្ហាបើសិនបើយើងមិនបានព្យាយាមនៅក្នុងការកាត់បន្ថយនៅបញ្ហាហ្នឹងអញ្ចឹងមានន័យថាដូចយើងឃើញនៅតាមផ្ទះតាមអីគឺគេដាក់កំពុងប្លុតអគ្គិភ័យអញ្ចឹងទៅអញ្ចឹងនៅក្នុងនេះតែយើងត្រូវមានអ្វីដែលជាលក្ខណៈស្តង់ដារនៃការការពារនៅពេលដែលយើងតម្លើងវានៅក្នុងនេះយើងនឹងដឹងអំពីរបៀបនៃការ connect ទៅកាន់ power supply អញ្ចឹងយើងឃើញដូចក្នុងរូបពីថ្ងៃពីមេរៀនមុនយើងឃើញថានៅក្នុង computer របស់យើងឃើញថាគ្រប់ខ្សែភ្លើងទាំងអស់គឺដោតទៅលើ motherboard ឬក៏ដោតទៅលើ hard disk ឬក៏ដោតទៅលើ floppy disk ឬក៏ដោតទៅលើ CD-ROM អញ្ចឹងនៅក្នុងនេះយើងនឹងដឹងពីរបៀបនៅក្នុងការ connect វាទៅកាន់ board ទៅកាន់ឧបករណ៍ដែលខ្ញុំបានលើករួចមកចំណុចបន្ទាប់យើងនឹងចេះ install motherboard component អញ្ចឹងឧបករណ៍ motherboard ដែលយើងដាក់ចូលក្នុង cache ហ្នឹងអញ្ចឹងនៅក្នុងហ្នឹងថាតើយើងត្រូវដាក់វាយ៉ាងដូចម្ដេចនៅក្នុងនឹងដែរក៏យើងនឹងត្រូវ add ឬក៏ install internal drive ដូចយើងឃើញមានជា hard disk ឬក៏មានជា SSD ដែលយើងអាចដាក់ចូលហ្នឹងឬក៏ optical drive តោះមកយើង install adapter card អញ្ចឹងអានេះសិតតែអ្វីដែលយើងរៀនហើយទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវប្រើប្រាស់ទៅលើ card ផ្សេងៗដូចយើងប្រើមាន network ឬក៏យើងមានជា capture video card ឬក៏យើងមានជា TV card អីចឹងទៅអញ្ចឹងយើងអាច identify ពីការបន្ថែមនៅ storage បន្ថែមអញ្ចឹងងាយស្រួលយើងអាចថាយើងអាចបន្ថែមនៅ hard disk មួយទៀតដែលតភ្ជាប់ជាមួយនឹង board របស់យើងអញ្ចឹងយើងត្រូវប្រើប្រាស់តាមរយៈ port មួយណាអញ្ចឹងតិចទៀតយើងនឹងឃើញមានខ្សែ SATA ដែលខ្ញុំបានបង្ហាញពីមុនអាចមានដល់6ខ្សែឬក៏6 hard disk ដែលយើងអាចតវាបន្ថែមនៅ storage បន្ថែមនៅលើ component នៅលើ computer របស់យើងចំណុចបន្ទាប់គឺយើងនឹង connect computer component ហ្នឹងជាមួយនឹង cable ផ្សេងៗអញ្ចឹង cable ហ្នឹងឲ្យវាត្រូវជាមួយនឹងផ្នែកនៃឧបករណ៍ហ្នឹងអញ្ចឹងឥឡូវយើងនឹងចូលអញ្ចឹងក្នុងគោលបំណងមេរៀនរបស់យើងគឺមានតែប៉ុណ្្នឹងឯងនៅក្នុងមេរៀនទី2ហ្នឹងអញ្ចឹងនៅក្នុងនេះយើងនឹងនិយាយអំពីការដំឡើងរបស់ computer ហ្នឹងអញ្ចឹងយើងនឹងចូលទៅកាន់វីដេអូដើម្បីមើលអំពីថាតើដើម្បីឲ្យវាមានសុវត្ថិភាពជាលក្ខណៈទូទៅឬហើយនឹងសុវត្ថិភាពបើសិនបើវាមានភ្លើងឆេះព្រោះអីយើងឃើញថាឧបករណ៍អេឡិចត្រូនិកវាអាចនឹងឆ្លងចរន្តអញ្ចឹងពេលដែលឆ្លងចរន្តវាបង្កើតបានទៅជាផ្កាភ្លើងអញ្ចឹងទៅយើងអាចថានឹងប៉ះអ្វីមួយឬក៏វាឆេះនឹងខ្សែភ្លើងឬក៏ស្អីហ្នឹងវាអាចបង្កទៅជាអគ្គិភ័យអញ្ចឹងទៅអញ្ចឹងឥឡូវនៅក្នុងនេះយើងនឹងឃើញមានចំណុចជាច្រើនដែលគេនឹងប្រាប់យើងត្រូវមានដូចដោះនាការឬក៏ដោះគ្រឿងអលង្ការឬក៏ដោះដកខ្សែភ្លើងឬក៏ត្រូវមានកន្លែងដែលយើងធ្វើការហ្នឹងឲ្យវាមានសុវត្ថិភាពឬក៏កន្លែងជ្រុងណាមួយកុំព្យូទ័រឬក៏គេប្រើប្រាស់ទៅលើវ៉ែនតាការពារឬក៏គេមានការដកដាក់ឬក៏គេមានពងប្លុតអគ្គិភ័យឬក៏ស្អីដែលគេធ្វើការបង្ហាញយើងដើម្បីឲ្យយើងមានសុវត្ថិភាពនៅពេលដែលយើងទៅប្រើប្រាស់ឬក៏ទៅជួសជុលឧបករណ៍ហ្នឹងឬក៏តម្លើង computer ហ្នឹងអញ្ចឹងយើងនឹងមើលវីដេអូទាំងអស់ថាតើមានអ្វីខ្លះនៅខាងក្នុងហ្នឹងបាទអូខេតោះអញ្ចឹងយើងមើលទាំងអស់គ្នាណា Hello everyone. It's time to talk safety. នេះចេញគេមានពងប្លុតអគ្គិភ័យមានខ្សែភ្លើងមាន keyboard មានអីអញ្ចឹងគេថាតែខ្ញុំត្រូវបកប្រែឲ្យអត់ទេឬក៏គ្រាន់តែមើលទៅហើយ
ជួយបកប្រែខ្លះៗបងប្អូន បាទ ជួយបកប្រែ បាទអូខេតោះអញ្ចឹង Let's go over some guidelines in order to avoid cuts, burns, electrical shock, and damage to your eyesight. អញ្ចឹងគេថានៅក្នុងនេះគឺគេនិយាយអំពីយើងឃើញថាពេលដែលយើងប្រើប្រាស់ឬក៏ជួសជុលហ្នឹងវាអាចធ្វើឲ្យឧបករណ៍ហ្នឹងដាច់បាក់ឬក៏វាខូចហើយក៏វាអាចនឹងធ្វើឲ្យវានឹងឆក់ឬក៏ឆ្លងចរន្តដែរ Start off, we want to remove any watches or jewelry. អូខេគេអាចដោះនាការហើយនឹងដោះគ្រឿងអលង្ការអញ្ចឹងវាមានជៀនមានខ្សែដៃមានខ្សែកអីគេដោះចេញហ្នឹង And also secure our loose clothing. Done. We also need to make sure that we turn off and unplug. អញ្ចឹងត្រូវ make sure ថា computer ហ្នឹងគឺយើងនឹងធ្វើការដកខ្សែភ្លើងចេញអត់មានដោតខ្សែភ្លើងទេ Any equipment before we work on it. A safe and usable workstation is going to be a clean workstation, so make sure you keep food and drinks and any clutter. អញ្ចឹងយើងឃើញថានៅនេះនៅលើតុកន្លែងធ្វើការ workstation កន្លែងធ្វើការរបស់យើងហ្នឹងកន្លែងជួសជុលឬកន្លែងតម្លើងកុំព្យូទ័ររបស់យើងហ្នឹងត្រូវតែវាទលាយវាស្អាតហើយអត់មាននៅអាហារឬក៏មានកំប៉ុងទឹកមានអីត្រូវដកវាចេញ Out of our workspace. We also need to make sure that as we work inside of a computer case, that any sharp objects should be covered with tape. អញ្ចឹងគេអាច cover អាកុំព្យូទ័រ case ហ្នឹងដោយ tape នេះ For your own safety. You should never open a power supply or a monitor that has a built-in power supply. អញ្ចឹងនៅក្នុងហ្នឹងគេអត់ឲ្យបើកអា power supply ឬក៏ monitor នេះទេគេអត់ឲ្យបើកអា case ហ្នឹងជួសជុលទេ And while we work, it's very important. អាកន្លែងហ្នឹងដូចខ្ញុំបានប្រាប់ពីមុនអញ្ចឹងថាដោយសារតែវាមាន capacitor អា capacitor ហ្នឹងគឺវា store អាមានន័យថា store អា energy ហ្នឹង store អា ថាមពលហ្នឹងវានៅក្នុងហ្នឹងវាអត់តាន់បាត់ភ្លាមទេដូចខ្ញុំបាននិយាយអញ្ចឹងថានៅពេលដែលយើងដូចថាដកខ្សែភ្លើងមែនប៉ុន្តែគ្នាយើងថាអាហ្នឹងគឺវាអស់ថាមពលមិនមែននេះវានៅបន្តិចប៉ុន្តែវាមិនមែនថានៅដូចយើងចរន្តអគ្គិសនីដែលយើងដោតខ្សែភ្លើងវានៅតិចតួចដែលវានៅក្នុង capacitor ហ្នឹងតែវាអាចបណ្ដាលឲ្យយើងឆក់បានដែរបើសិនបើយើងគ្រាន់តែដកដូចភ្លាមអាឧបករណ៍ឬក៏យើងទៅជួសជុល plate And wear safety goggles to prevent damage to your eyesight. អញ្ចឹងគេថានេះឧបករណ៍ហ្នឹងគឺគេមានវ៉ែនតាហ្នឹងការពារភ្នែក When you go to lift those heavy computer towers, printers, servers, and more, make sure that you bend your knees when you lift heavy objects. Avoid អញ្ចឹងអានេះគេនិយាយថានៅពេលដែលយើងប្រើប្រាស់ឬក៏យើងយកអាកុំព្យូទ័រដែលវាធ្ងន់អញ្ចឹងប្រហែលជានៅក្នុងហ្នឹងយើងត្រូវលុតជង្គង់ដើម្បីលើកឧបករណ៍ហ្នឹង injuring your back. ហើយដាក់វានៅលើខ្នង Dangerous components, you never know when something might catch fire. You should always know where the closest fire extinguisher is and also how to use it. អញ្ចឹងនៅនេះយើងថាកុំព្យូទ័រដែលយើងជួសជុលឬក៏ឧបករណ៍ដែលយើងជួសជុលឬក៏ដែលប្រើប្រាស់ហ្នឹងវាអាចនឹងមានភ្លើងឆេះអញ្ចឹងនេះឧបករណ៍នេះកំពុងប្លុតគីភ័យហ្នឹងអាចជួយយើងបាននៅពេលដែលយើងត្រូវការប្លុតអគ្គិភ័យហ្នឹងតែយើងត្រូវដឹងអំពីរបៀបប្រើប្រាស់វាដែរអញ្ចឹងនេះ instruction យើងអាចមើលនៅលើរូបហ្នឹងព្រោះជួនណាយើងគ្នាយើងមិនដែលបានប្រើវាខ្ញុំជឿថាពេល slon ឬក៏ពេលមានបញ្ហាភ្លាមគ្នាយើងនឹងរកកន្លែងបើកអាកំពុងប្លុតគីភ័យនឹងអត់ឃើញទេអញ្ចឹងអាចមើលរូបហើយត្រូវចំណាំវាដែរថាតើយើងត្រូវកោះវាកន្លែងណាគឺមានខ្សែគេទាញកន្លែងណាដើម្បីឲ្យវាដាច់កលឹះហ្នឹងទៅគេអាចចុចទៅវាបាញ់អាផ្សែងនៅខាងក្នុងពណ៌សហ្នឹង As we discuss fire safety, it's important that you remember to never fight a fire that is out of control or not. អញ្ចឹងគេថាមិនមែនថាអីកំពុងប្លុតគីភ័យហ្នឹងអាគីភ័យមិនក៏ប្លុតដែរអញ្ចឹងត្រូវដឹងថាតើអាគីភ័យហ្នឹងអាច control បានអត់មានន័យថាបើវាតិចតួចដែលគ្រាន់តែបាញ់មកកំពុងហ្នឹងវាអលត់ចាំទៅបាញ់ហើយបើថាបាញ់មិនអលត់ទេមិនបាច់ទៅបាញ់ទេអាចមានគ្រោះថ្នាក់ Contained. You should make sure that you know how to get out of the building quickly that you are in. អញ្ចឹងយើងត្រូវដឹងពីថាតើមានទ្វារណាដែលអាចចេញទៅខាងក្រៅឲ្យលឿនបានអាហ្នឹងemergency door Don't forget to contact emergency services for help. អញ្ចឹងកុំភ្លេចទេទៅ
cái lại nhẹ nghe bật lọt kỳ phây không là mấy chui bật lọt kỳ phây và giờ chạy tràn. Make sure you're prepared. You should locate and read instructions on any fire extinguisher near your workspace before you use them. Also, you should make sure that the fire extinguisher is going to work. For example, this fire extinguisher no longer is ready to. Yeah. នៅក្នុងនេះគឺជាឃើញមានគេដាក់អំពីគុណភាពរបស់ហាម្សៅសនៅខាងក្នុងហ្នឹងដែលនៅក្នុងហ្នឹងយើងនឹងឃើញបើសិនបើនេះយើងមើលអក្សរនៅខាងក្នុងហ្នឹងវាមានកលៈរបស់វានេះអញ្ចឹងបើសិនជារបស់យើងនៅតាមផ្ទះនៅស្រុកខ្មែរខ្ញុំឃើញមានពណ៌គេមានពណ៌ក្រហមគេមានពណ៌បៃតងបើសិនជាឃើញវានៅក្នុងពណ៌ក្រហមហើយមានន័យថាអំពង់ហ្នឹងវាដូចជាអស់ជួអស់អាជាតិអូស្មန်បាញ់ឯរបស់វានៅខាងក្នុងហ្នឹងវាលេងបាញ់ចេញមកកើតហើយតែបើនៅពណ៌បៃតងឬក៏ពណ៌លឿងអាហ្នឹងនៅប្រើបានប៉ុន្តែគ្រាន់ថាបើពណ៌បៃតងមានន័យថាគុណភាពល្អ 100% បើសិនជាពណ៌លឿងមានន័យថាវារៀងខ្សោយហើយបើសិនជាពណ៌ក្រហមគឺប្រើបាញ់លេងចេញអាផ្សែងនឹងផ្សែងម្សៅសហ្នឹងអញ្ចឹងនេះកលឹះគេនេះគេនៅក្នុងនេះកលឹះគេទាញមកព្រោះធម្មតាអាហ្នឹងគឺបើទាញมันមានថាក្មេងៗទាញវាទាញអត់ដាច់ទេដោយសារវាជាប់កលឹះនៅខាងក្រោយនេះมันតិចមួយទៀតដល់ជាប់ខ្សែគេចងខាងក្រោយបន្តិចបើសិនជានៅក្នុងហ្នឹងគ្នាយើងទាញខ្លាំងកតាខ្លាំងតិចមកអានឹងដាច់យើងអាចច្បាច់វានេះច្បាច់ដៃវាសងខាងនេះពេលច្បាច់ទៅអាអំពង់ហ្នឹងយើងកាន់បាញ់ប្លុត It needs a recharge. Now a fire can spread very quickly and also be very costly. You should know the basics of using a fire extinguisher to prevent a small fire from getting out of control. ចឹងគេថាភ្លើងឆេះហ្នឹងវាអាចឆេះលឿនណាអញ្ចឹងជាដំណោះស្រាយដែលល្អនៃការនឹងដើម្បីដោះស្រាយបញ្ហាហ្នឹងគឺយើងដឹងអំពីរបៀបក្នុងការប្រើប្រាស់ទៅលើប្រព័ន្ធផលិតអគ្គិភ័យហ្នឹង The word you have to remember is pass. P stands for pull the pin. ពាក្យដែលយើងត្រូវចាំគឺ pass អញ្ចឹង pull the pin អាអំពូកខ្សែដែលខ្ញុំនិយាយមិញហ្នឹង A stands for aim at the base of the fire. អញ្ចឹងបើកន្លែងដែលយើងត្រូវបាញ់តម្រង់ទៅរកភ្លើង Not at the flames. S stands for squeeze the lever. អញ្ចឹង S stands for sweep the nozzle from side to side. អញ្ចឹងអានេះ squeeze the lever ហ្នឹងគឺកន្លែងដែលមើលឃើញមានពណ៌របស់វាដែលប្រើប្រាស់ហ្នឹង You should be familiar with the different types of fire extinguishers. អញ្ចឹងវាមានប្រភេទច្រើន Some fire extinguishers, they're actually designed for wood, plastics, and carbon. អញ្ចឹងគេថាមានប្រភេទបំពង់ផលិតអគ្គិភ័យផ្សេងគ្នាដែលខ្លះគេធ្វើសម្រាប់ការណាដែលឆេះដូចយើងឆេះកណ្ដាស់ឆេះអីទេឬក៏ឧបករណ៍ខ្លះឆេះអេឡិចត្រូនិកឧបករណ៍ខ្លះឆេះខ្សែភ្លើងឬក៏អីចឹងទៅឬក៏ឆេះប្រេងអញ្ចឹងគេមានឧបករណ៍ផ្សេងគ្នា While others are designed for electrical equipment or even gasoline or combustible metals. This fire extinguisher here is rated for a couple items. It's rated for trash, wood, and paper. It's rated for liquids, grease. ចឹងគេប្រាប់រូបនេះអាបំពង់ផលិតអគ្គិភ័យហ្នឹងពេលខ្លះយើងទិញហើយយើងទៅផលិតអាកន្លែងណាដែលពួកប្រភេទដូច gas ឬក៏ប្រភេទដូចសាំងប្រេងហ្នឹងបើយើងអត់ឃើញរូបវាហ្នឹងទេមានន័យថាផលិតអត់ឆេះអីមានច្រឡំផលិតអត់ដល់ទេអញ្ចឹងតើតើយើងមើលថាតើអាជាតិអា chemical ដែលមាននៅខាងក្នុងបំពង់ហ្នឹងវាអាចផលិតអីបានចាអានេះសម្រាប់ពួក electronic ដែលវាឆេះអញ្ចឹងយើងអាចប្រើវាបាន And it's rated for electrical. Let's take a look at my fire extinguisher in action. ជាងគ្នាយើងមើលណាអានេះដូចយើងរៀនរបៀបនៅក្នុងការផលិតអគ្គិភ័យអញ្ចឹងណាបំពង់ផលិតអគ្គិភ័យហ្នឹងនៅតាមសាលាតាមផ្ទះអីយើងឃើញមានដែរអញ្ចឹងអ្នកឃើញគេដកអាកលឹះដែលខ្ញុំបាននិយាយហ្នឹងទាញកលឹះហ្នឹងមកប៉ុន្តែធម្មតាអានេះដោយសារវាកាត់អាខ្សែនៅខាងក្រោយហ្នឹងបន្តិចអីបើសិនអត់កាត់ទេតរៀងកត្រាក់មកតែហឹងដៃបន្តិចមកបានដាច់នេះ អ
បាទអូខេអញ្ចឹងគ្នាយើងបានដឹងពីសវត្ថិភាពហើយដើម្បីឲ្យយើងសវត្ថិភាពតែយើងត្រូវប្រើប្រាស់អីគេនៅខាងក្នុងហ្នឹងអញ្ចឹងចូលនៅក្នុងចំណុចបន្ទាប់គឺរបៀបនៅក្នុងការ install power supply អញ្ចឹងយើងនឹងមើលនៅក្នុងចំណុចហ្នឹងគឺមាន3 Hello everyone, we've got our PC desktop tower here. We're going to open this thing up and get started in the installation of a power supply. អញ្ចឹងយើងឃើញនៅក្នុងនេះគឺ computer desktop តិចទៀតយើងនឹងបើកកម្រិតវានឹងចេញដើម្បីទៅឡើង power supply នេះ power supply នេះគេនេះ I've got my anti-static mat down and I've got អញ្ចឹងគេមានពាក្យខ្សែដៃការពារឆ្លងឆក់ហ្នឹង my anti-static wrist strap connected to it, so we're going to be good to go to get started. So, I'm going to take this computer tower and we're going to place it on its face. Put it face side down. អញ្ចឹងយើងនឹងលើកវាបច្រាស់ហ្នឹងមកដើម្បីឲ្យមានន័យថាលើកពីខាងមុខដាក់ទៅដី upside down មានន័យថាលើខាងមុខហ្នឹងគឺដាក់ទៅក្រោមបច្រាស់ And by doing this, what we're going to see here on the back is going to be this huge slot. This is our អញ្ចឹងយើងឃើញថានៅខាងក្រោយនេះគឺយើងឃើញមានប្រហោងធំមួយ power supply slot. អញ្ចឹងអាហ្នឹងគឺកន្លែង power supply ហើយ Right now we've got nothing there. So this is where we're going to install our power supply, which we have ready for us. អញ្ចឹងយើងនឹង install power supply ឥឡូវយើងឃើញមាន power supply នេះនៅនឹងស្រាប់ហើយ On our mat. To start, step 1 is to open the right side cover of the computer case. អញ្ចឹងយើងបើកនៅជ្រុងខាងស្ដាំនៃ computer case ហ្នឹងមក So I'll put this thing back down on its right side, and I'm going to use my torque screwdriver to unscrew this screw holding on this computer case. អញ្ចឹងអានេះទូលវិសដែលយើងប្រើសម្រាប់មូលខ្ចៅជួមូលវិស I'll slide off the cover. អញ្ចឹងគេមានកលៈនៅkiaនេះបន្តិចកលៈហ្នឹងគឺយើងអាចសូកម្រាមដៃយើងមិនបន្តិចមកឆ្កាស់វាឡើងមកបានហើយ And we'll be able to take a look at the inside of our computer tower. អញ្ចឹងឥឡូវមើលនៅក្នុង Now, at this computer point ហ្នឹង in time, we have an empty computer tower. We have nothing installed at the moment. All we have are some USB and audio headers attached to the front of the case. អញ្ចឹងអាខ្សែដែលយើងឃើញនៅនេះហ្នឹងនេះទី1អានេះគឺខ្សែ fan ខ្សែ fan ហ្នឹងខ្សែកង្ហាលដែលវាបឺតកម្ដៅបឺតអីដែលជាបរិយាកាសនៅខាងក្នុងខេសហ្នឹងចេញទៅក្រៅដាក់ធុងខេសហ្នឹងវាមានកម្ដៅដែរហើយយើងឃើញមិញហ្នឹងគេលើកមកប្រាប់ហ្នឹងគឺប្រើខ្សែ USB ដែលវា connect នៅខាងមុខនេះ front នៅខាងមុខPC ហ្នឹងហើយយើងឃើញមានខ្សែ LED លោតភ្លើងភ្លឺផ្លេតហ្នឹងអាហ្នឹងគឺខ្សែ LED ដែលខ្សែហ្នឹងបង្ហាញពីប្រតិបត្តិការនៅលើ computer ហ្នឹងអាចថា hard disk កំពុងតែដំណើរការឬក៏មាន network connection ឬក៏មានអីផ្សេងៗនៅហ្នឹង If I put the case front side down, we can view these adapter card slots here. ចឹងនេះគេមាន adapter card ដែលយើងឃើញដូចនៅពីមុនមេរៀនមុនដែរ Right above the power supply slot on the back. Our power supply unit, known as a PSU, that's what we're about to install. So let's chat about the PSU. Now, right now, this PSU, it's got so many watts. This is a 450 watt power supply. ចឹងវាមាន400 W ហ្នឹង And on this PSU, it is currently set to 115 volts, the US standard. ចឹងនេះបោះស្តង់ដារនៅអាមេរិក130 W If you look closely at the PSU, we can actually take a look at more details of it, including form factor for the PSU. ចឹងគេមើលព័ត៌មានបន្ថែមតាក់ទងទៅនឹងប្រភេទ power supply ហ្នឹងវាមានធម្មពលផ្គត់ផ្គង់នឹងប្រមាណអីប្រមាណនៅខាងក្នុងហ្នឹង But that's not for us at this moment. Now, for us, make sure you plan ahead and choose the correct power supply unit for your computer build, especially if your CPU and choice of graphics cards are going to pull a lot of power. ចឹងនៅក្នុងហ្នឹងបើសិនបើគេថាសង្ឃឹមថាយើងហ្នឹងនឹងតឡើងហ្នឹងឲ្យត្រូវនឹង power supply ដែលផ្គត់ផ្គង់ជាមួយនឹង computer ហ្នឹងត្រូវធម្មពលហ្នឹងអញ្ចឹងនៅខាងក្នុងហ្នឹងបន្តទៀតលោកគ្រូបើនិយាយទូជាងឬក៏ធំជាងហ្នឹងមានបញ្ហាលោកគ្រូតាក់ទងធម្មពលបើសិនវាតូចជាងវាផ្គត់ផ្គង់អត់បានអញ្ចឹងអត់អាចដំណើរការបានទេ computer ហ្នឹង
hay cho bảo việt thùng chiếng cả Thùng đó rồi chiếng có ai cũng có nó che khôi bà cừu ở con cừu nhỉ បាទតោះអញ្ចឹងឥឡូវបន្តទៀត Now, step 2. We need to align the screw holes of our power supply with this power supply slot. អញ្ចឹងគេត្រូវរៀបត្រង់ដល់កៅនឹងមករុនវាហ្នឹងអាហ្នឹង step ទី So 2 we got ណា the power supply slot here. I'm going to take my power supply and put it into play. And we can take a look at those screw holes that are about to line up and see if we can lock this in. អញ្ចឹងអានេះគេដាក់តេស្តមើលទៅនៅនឹងតើត្រូវអត់បើត្រូវហើយវាកលឹះនៅខាងក្រោមហ្នឹងវានឹងចូលត្រូវកលឹះរបស់វា Now my case is really cool because it actually has a locking mechanism that I can let go of the power supply. My screw holes are aligned and it is currently locked into place. Now we need to take the action of screwing it in. អញ្ចឹងដូចខ្ញុំបានបង្ហាញវីដេអូមុនអញ្ចឹងគឺនៅក្នុងនេះគេហៅគេមាន mechanism lock មួយដែលកន្លែងហ្នឹងគឺកលឹះវាគ្រាន់តែដោតចូលត្រូវទៅតាមរុនដោតខ្ចៅវាហ្នឹងមកវានឹង lock power supply ហ្នឹងអត់ឲ្យធ្លាក់ចុះក្រោមទេ If you look closely, you'll see those screw holes are currently lined up, and we even get a closer view based off of my camera. There we go. So what we want to do now is lock those screws into place. So I'll take 4 of my power supply screws, and we get to put this thing in and be done. អញ្ចឹងដាក់4ខ្ចៅនឹងចូលមក All 4 screws are installed. The power supply is not going anywhere. Hopefully you chose the correct wattage for your internal parts. Otherwise, you'll be switching this thing out in the very near future. Thanks for watching our power supply install. ចឹងដោតវាជាប់ចាក់ខ្ចៅទៅវាអត់មូទៅណាបានទៀតទេ អូខេចឹងឥឡូវយើងវិលមកកាន់ slide របស់យើងវិញចឹងយើងឃើញថានេះជាជំហានមួយដែលយើងអាចដឹងអំពីរបៀបនៅក្នុងការតម្លើងវានៅក្នុងហ្នឹងយើងឃើញថាតើតើទៅនឹងការតម្លើង power supply ដូចជាมันមានអីដែលត្រូវពិបាកនៅក្នុងការតម្លើងទេប៉ុន្តែគ្រាន់ថាអ្វីដែលគេបង្ហាញនៅក្នុងវីដេអូហ្នឹងវារៀងងាយស្រួលដោយសារតែគេមាន mechanism lock មួយដែលគេអាចដោតមានន័យថាគ្រាន់តែញុកpower supply ហ្នឹងទៅវា lock ឲ្យយើងដោយវាមិនខ្លាចធ្លាក់ឬក៏វាលំវាលទៅលើផ្ទៃនៃនៅខាងក្នុង cache ហ្នឹងឬក៏ប៉ះពាល់ឧបករណ៍ផ្សេងតែកុំព្យូទ័រខ្លះអត់មានអាហ្នឹងទេហើយក៏កុំព្យូទ័រខ្លះទៀតគឺគេមានកលឹះវាដែលដោតទៅចូលកលឹះវាមកខ្លាច់គឺអត់ចាំបាច់ចាក់អត់ចាំបាច់ប្រើវិសហ្នឹងឬក៏ខ្ចៅហ្នឹងដើម្បីចាប់វាទៀតទេជាទូទៅបើសិនជាគ្នាយើងប្រើកុំព្យូទ័រប្រភេទ Dell ជាទូទៅគឺអត់សូវប្រើខ្ចៅទេគឺប្រើកលឹះញ៉ាំអញ្ចឹងបើសិនជាយើងយករោគកលឹះហ្នឹងឃើញទេដោះ power supply ហ្នឹងអត់ចេញទេបាទអញ្ចឹងឥឡូវយើងចូលមកចំណុចបន្ទាប់អញ្ចឹងក៏មិញហ្នឹងក៏គេបាននិយាយប្រាប់ដែរថា power supply ហ្នឹងគឺចាំបាច់ត្រូវរើសឲ្យវាត្រឹមត្រូវឬក៏ select វាត្រឹមត្រូវជាមួយនឹង board ដែលថាតើ power supply ហ្នឹងអាចផ្គត់ផ្គង់ឲ្យថាមពលទៅលើ board ហ្នឹងគ្រប់គ្រាន់ឬក៏អត់ទេបាទអញ្ចឹងម្យ៉ាងទៀតនៅក្នុងនេះយើងនឹងដឹងអំពីរបៀបក្នុងការ select cache ហើយនិង fan អញ្ចឹងអាកង្ហោដែលយើងឃើញដូចក្នុងរូបដែលគេបង្ហាញមិញហ្នឹងអញ្ចឹងនៅក្នុងកំពុងនៅក្នុង cache ហ្នឹងថាតើយើងអាចនឹងបន្ថែម fan ឬក៏ដាក់ fan នៅកន្លែងណាបានទៀតអត់អញ្ចឹងនៅក្នុងនេះយើងត្រូវចាំថាតកតងទៅនឹងប្រភេទនៃ motherboard ហ្នឹងគឺវាមានច្រើនប្រភេទដែលមានច្រើនប្រភេទដែលប្រភេទហ្នឹងអាចមានតូចធំឬក៏មានផ្ដេកមានអីចឹងទៅឬក៏មានជ្រុងឬក៏មានទ្វេចឹងទៅអញ្ចឹងនៅក្នុងនេះចាំបាច់ត្រូវឲ្យវាត្រូវជាមួយគ្នារវាង power supply ហើយនិង cache ហ្នឹងដើម្បីឲ្យយើងអាចយកថាមពលហ្នឹងទៅផ្គត់ផ្គង់ជាមួយនឹង board បានអញ្ចឹងម្យ៉ាងទៀតតកតងទៅនឹង size
ចឹងនៅក្នុងហ្នឹងយើងឃើញថាបើសិនបើយើងមើលនៅក្នុងកុំព្យូទ័ររបស់យើងឃើញថាឧបករណ៍ដែលយើងដាក់ចូលក្នុងហ្នឹងបើសិនបើធំពេកក៏យើងដាក់អត់ចូលដែរអញ្ចឹងមានថាតតែវាមាន space មានអីគេហៅថា small room ហ្នឹងមាន space មានបន្លោះហ្នឹងដែលធ្វើឲ្យcomponent ដែលនៅខាងក្នុងកុំព្យូទ័ររបស់យើងហ្នឹងវាអាចនឹងធ្វើការមានន័យថាវាធ្វើការកាត់បន្ថយនៅចំហាយមានថាវាធ្វើឲ្យឧបករណ៍ហ្នឹងវាត្រជាក់ព្រោះអីបើសិនវានៅរៀងឆ្ងាយពីគ្នាបើសិនវានៅគីគ្នាអាហ្នឹងធ្វើឲ្យឧបករណ៍ហ្នឹងវាចាប់ក្តៅអញ្ចឹងនៅក្នុងហ្នឹងយើងឃើញថាតិចទៀតយើងឃើញមាន fan មានប្រហោងគេហៅរុនខ្យល់ដែលអាចឲ្យវាបឺតនៅខ្យល់នឹងខ្យល់ក្តៅដែលនៅក្នុងខេះហ្នឹងចេញទៅខាងក្រៅមួយទៀតតើតើយើងជ្រើសរើសយក power supply អញ្ចឹងចាំបាច់ត្រូវ power supply ហ្នឹងយើងឃើញថាគ្រប់ connection ទាំងអស់ដែលវាដាក់ភ្ជាប់ជាមួយនឹង motherboard អញ្ចឹងតថាធម្មពលហ្នឹងវាផ្គត់ផ្គង់ហ្នឹងវាត្រឹមត្រូវទៅតាមតម្រូវការរបស់ motherboard ទៅវាអាចប្រើបាននៅខាងក្នុងហ្នឹងអញ្ចឹងយើងឃើញថាអ្វីដែលគេធ្វើការ design មកយើងឃើញថាមើលមករូបរាងតម្រង់របស់វាហ្នឹងគឺយើងឃើញមានផ្សេងគ្នាអញ្ចឹងបើសិនយើងរើសមិនត្រូវជាមួយនឹង power supply អញ្ចឹងយើងអាចដោតជាមួយនឹង cache ហ្នឹងអត់ត្រឹមត្រូវទេម្យ៉ាងទៀតនៅក្នុងហ្នឹងក៏និយាយអំពីបង្ហាញនៃdisplay LED នៅខាងក្រៅដែលយើងឃើញមាន button សម្រាប់ចុច on ចុច off ហ្នឹងដែលយើងឃើញមាននិមិត្តសញ្ញានេះsorry អានេះមានអញ្ចេះវាអត់ចិត្តទេវាមាននឹងប្រហោងវាមានប្រហោងនេះបន្តិចនេះគូអត់ស្អាតបាទចេះនេះបាទអាហ្នឹងយើងឃើញមាន power កន្លែងហ្នឹងដែលគេដាក់សម្រាប់ឬក៏កន្លែងខ្លះគេដាក់យើងលយមកបន្តិចកន្លែងហ្នឹងគឺគេបញ្ជាក់អំពីកន្លែងដែលយើងប្រើសម្រាប់ប៊ូតុងចុចបិទបើកទាំងកុំព្យូទ័របិទបើកទាំងឧបករណ៍ផ្សេងឲ្យតែឃើញនិមិត្តសញ្ញាហ្នឹងគឺនឹងបិទបើកហើយអញ្ចឹងអាហ្នឹងគឺភ្លើង LED ដែលវាបង្ហាញឬក៏យើងឃើញនៅលើកុំព្យូទ័ររបស់យើងនឹងឃើញមានជារូបថ្មបើសិនជាពឹងប្រើ laptop យើងនឹងឃើញមានរូបបាត់រីអញ្ចឹងនៅកន្លែងហ្នឹងគឺសិតតែប្រើផ្លាស់ទៅលើភ្លើង LED ឬក៏យើងឃើញមានរូបជា hard disk ដែលនៅក្នុងហ្នឹងគឺបញ្ជាក់អំពីថាតើ hard disk របស់យើងកំពុងតែដំណើរការឬក៏កំពុងធ្វើអីអញ្ចឹងនៅក្នុងហ្នឹងបើសិនយើងឃើញលោតភ្លើងភ្លឹបមានន័យ hard disk កំពុងតែដំណើរការខ្លះក៏យើងឃើញមានជា Wi-Fi ដែលយើងឃើញមានរូបជាស្តៀងនឹងអង្គតែននេះបាទចាហ្នឹងគឺជាសិតភ្លើង LED ហ៎អញ្ចឹងអាភ្លើង LED ហ្នឹងគឺគេដាក់វានៅខាងក្រៅមានន័យ connect ខ្សែហ្នឹងទៅខាងក្រៅនៃកុំព្យូទ័រហ្នឹងអាចនៅខាងមុខជាទូទៅគឺនៅខាងមុខព្រោះវាមានអាខ្លះវានៅខាងលើតែគ្រាន់ថាជាទូទៅនៅខាងមុខដែលអាចឲ្យយើងហ្នឹងធ្វើការចុចវាសម្រាប់បើកឬក៏មើល status របស់វាមួយចំនួននៅខាងក្នុងហ្នឹងអញ្ចឹងម្យ៉ាងទៀតនៅក្នុងហ្នឹងក៏គេមានប៊ូតុងសម្រាប់ចុចឲ្យវា sleep ឬក៏ឲ្យវា hibernate ដែរជាទូទៅបើយើងនិយាយអំពី sleep មានន័យថាដូចយើងដេកអញ្ចឹងដេកពេលថ្ងៃឡើងអញ្ចឹងមិនដូចដេកពេលយប់ទេដេកពេលថ្ងៃដេកតែមួយ plate ទេអាចនឹងភ្ញាក់វាវិញភ្ញាក់មកវិញអាហ្នឹងគឺ sleep បើសិនជា hibernate មានន័យថាអ្វីដែលយើងធ្វើការប្រើប្រាស់អ្វីដែលកំពុងដូចតខ្ញុំកំពុងប្រើប្រាស់ទៅលើPowerPoint ប្រើប្រាស់កម្មវិធីនេះកម្មវិធីនោះអញ្ចឹងខ្ញុំនឹងចុចកុំព្យូទ័ររបស់ខ្ញុំគឺ hibernate mode អញ្ចឹងមានន័យថាវានឹងធ្វើការ shut down នៅកុំព្យូទ័រហ្នឹងប៉ុន្តែវានឹង save នៅអ្វីដែលយើងកំពុងតែប្រើប្រាស់ហ្នឹងអាចឲ្យយើងនឹងធ្វើការប្រើប្រាស់វាភាសាទៀតនៅពេលដែលយើងបើកកុំព្យូទ័រហ្នឹងម្ដងទៀតមកអញ្ចឹងវាខុសពីយើង shut down បើសិនជាយើង shut down មានន័យថារាល់អ្វីដែលចងចាំអ្វីដែលមានទាំងអស់គឺលុបចោលទាំងអស់នៅលើ memory ឬក៏នៅលើកុំព្យូទ័រហ្នឹងគឺលុបចោលអ្វីដែលយើងកំពុងប្រើហ្នឹងបាទអញ្ចឹងឥឡូវជាចំណុចបន្ទាប់គឺយើងឃើញថានៅក្នុងនេះគឺយើងត្រូវមើលអំពី WAN WAN នេះគឺអ្វីដែលជានៅក្នុង cache ហ្នឹងអ្វីដែលកន្លែងជា
bà hông sầm rạp dương đặt rồi có ao cho trình châu này opco thì muốn nước bàn lọ chân dương khơi thay đôi nó không computer bao dương dương khơi nó càng cáo cái miền hiện bà hông cái cho mà bà hông đôi như dương per slap pro được tam tè dương miền slap pro đầm bay ao cho trình châu chứ ai nó không opco bao giờ ní có miền này cái này bà hông trình châu đừng đấy đôi dương mơ nó không power supply có miền nào bà hông đừng đấy đầm bay ơi cầm đao đầm miền nó không opco nó cứ việc khi trình vì không power supply nó trên cho càng cáo đầm bay ơi opco nó ai hiện thực trạng chân những anh mơ nó càng cao computer khai với những của miền rồi có cái lại khác của miền trả nữa nhưng ai khơi xem như đây nên nắng ban chân ở lơ dương mưa này không biết tại tôi hoàn thành tùm hôm ấy tại tôi khai sai tại tôi fan tại tôi từ năng component rồi có này nơi cả xem đại miền càng không rồi có càng cao rồi bỏ khai bao dương rồi có viên miền này cái lại đại dương ai đặt उपकरण xem chônក្នុងបានឬក៏កន្លែងដែលដាក់ហ្នឹងវាមានប្រើអាចដាក់បានអត់ឬក៏ឧបករណ៍អេឡិចត្រូនិកដែលយើង connect ទៅលើហ្នឹងអញ្ចឹងយើងត្រូវមើលដើម្បីអីដើម្បីឲ្យដឹងថាតើបើសិនជាអានេះគឺករណីនៅពេលដែលយើងតម្លើងហ្នឹងយើងយកឧបករណ៍ផ្សេងគ្នាមកតម្លើងព្រោះអីជួនណាយើងអាចទិញ spare part ផ្សេងយើងយកមកតម្លើងថាតើវាត្រូវជាមួយនឹង cache ហើយ cache ហ្នឹងវាមានកន្លែងទលាយដែលអាចឲ្យឧបករណ៍ផ្សេងហ្នឹងអាចប្រើបានដោយវាចំហាយអាកម្ដៅហ្នឹងវាព្យាចេញទៅក្រៅបានអត់បាទអញ្ចឹងអានេះតកតងទៅនឹងប្រភេទ power supply ដែល power supply របស់យើងហ្នឹងត្រូវទៅតាមប្រភេទរបស់ motherboard តម្រូវការរបស់ motherboard ហ្នឹងអត់នៅក្នុងហ្នឹងដូចខ្ញុំបានលើកយកមុនហ្នឹងអញ្ចឹងដែរតែទៅថាមពលបើស្អីយើងស្គត់គង់ទៅឲ្យ board ហ្នឹងអត់គ្រប់ផងអញ្ចឹងមិនបានតើត្រូវការប៉ុន្មានវ៉ាត់ហើយ component ប៉ុន្មានខ្លះដែលប្រើប្រាស់ទៅលើថាមពលហ្នឹងហើយមានប្រភេទអីខ្លះហើយ cache ហ្នឹងជាប្រភេទអីដែលយើងអាចកំណត់អំពី power supply ហ្នឹងឲ្យវាត្រូវទៅតាមតម្រូវការហ្នឹងដូចយើងនិយាយដូចខ្ញុំបានលើកនិយាយមិញថា computer ខ្លះវាមានអា fan ហ្នឹងច្រើន computer ខ្លះក៏វាមានexternal មានថា adapter card ផ្សេងដែល adapter card ទាំងអស់សិតតែប្រើថាមពលព្រោះមិនមែនអត់ប្រើថាមពលទេសិតតែប្រើថាមពលទាំងអស់ឬក៏នៅក្នុងហ្នឹងយើងឃើញមានភ្លើងយើងឃើញមានភ្លើង LED មានភ្លើងអីអាហ្នឹងសិតតែប្រើប្រាស់ទៅលើថាមពលទាំងអស់អញ្ចឹងយើងត្រូវគិតថាតើឧបករណ៍ទាំងអស់ហ្នឹងវាតម្រូវការនៃថាមពលហ្នឹងប្រព័ន្ធបានដើម្បីធ្វើឲ្យ board របស់យើងហ្នឹងអាចធ្វើមានន័យថាឲ្យដំណើរការបានអញ្ចឹងបើសិនជាយើងរើសទៅអត់ត្រូវទៅតាមតម្រូវការរបស់ motherboard ទេវាធ្វើឲ្យថាមពលនឹងខ្សោយគឺអាចនឹងអត់ដំណើរការឬក៏ដំណើរការតែផ្នែកណាមួយអត់ផ្នែកណាមួយផ្សេងទៀតហើយបើសិនបើវាតម្រូវការនឹងលើសវាអាចនឹងឆេះឧបករណ៍នឹងបាទអញ្ចឹងអានេះដោយសារនៅក្នុងមេរៀនយើងគេមាន lab សម្រាប់ install power supply អាហ្នឹងដូចខ្ញុំបានលើកអញ្ចឹងថាដោយសារគ្នាយើងអត់បានរៀននៅក្នុងថ្នាក់អញ្ចឹងយើងក៏មិនបានយក computer hardware ហ្នឹងមកធ្វើការតម្លើងជាក់ស្ដែងដែរអញ្ចឹងយើងបានមើលតែរូបទេអញ្ចឹងគ្រាន់ថានៅពេលដែលយើងមើលរូបយើងអាចមានជា idea ក្នុងការតម្លើងវាអញ្ចឹងយើងត្រូវដឹងពីកន្លែងដែលយើងត្រូវតម្លើងវាអញ្ចឹងថាតើយើងតម្លើងវានៅកន្លែងណាទុកវានៅកន្លែងណា